រូបភពជាអ្វីរូបភពគឺជាគ្រប់យ៉ាងដែលអ្នកស្ដាប់ប៉ះបានដឹងដោយញាណទាំង5និងញាណទី6របស់អ្នកអរូបភពគឺជាទីឋាននៃទេវតាបិសាចអរិយអ្នកតាមាទាំងឡាយគឺស្ថិតនៅក្នុងអរូបភពអរូបភពដឹងបានដោយចិត្តទេវភពទេវភពស្ថិតនៅក្នុងទីជម្រៅនៃវិញ្ញាណរបស់អ្នកគឺជាទីឋាននៃអាទិទេពទាំងឡាយនៃភាពអស្ចារ្យទាំងឡាយនៃ magic ទាំងឡាយគឺស្ថិតនៅក្នុងទេវភពហើយទីជម្រៅបំផុតនោះគឺពុទ្ធភពគឺជាឋាននិព្វានដ៏ស្ងប់ស្ងាត់។